អាយដាមខុយរីដាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអនុញ្ញាតឲ្យលោកកាត់ស៊ូហ៊ីកូយូស៊ីដានាយកប្រតិបត្តិក្រុមហ៊ុនមីនីបៀជប៉ុនប្រចាំប្រទេសកម្ពុជានិងគណៈប្រតិភូក្រុមហ៊ុនចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារជុំវិញកិច្ចបន្តការគាំទ្របន្ថែមទៀតដើម្បីដំណើរការសាងសង់រោងចក្រទី2របស់ខ្លួននៅអំឡុងខែកញ្ញាឆ្នាំ2024ឆាប់ឆាប់ខាងមុខនេះប្រព្រឹត្តទៅដោយរលូនលើផ្ទៃដីប្រមាណ50ហិកតាជាមួយទុនប្រមាណ650លានដុល្លារសហរដ្ឋអាមេរិកនៅតំបន់សេដ្ឋកិច្ចពិសេសក្រកោនៃខេត្តពោធិ៍សាត់ក្នុងជំនួបសម្ដែងការគូសំនេះដែរត្រូវបានធ្វើឡើងនៅសាលប្រជុំវីដេអូខនហ្វឺរិនជាន់ទី2អគាររដ្ឋបាលខេត្តពោធិ៍សាត់ដោយបានការចូលរួមពីលោកលឹមសុកតោអភិបាលរងនៃគណៈអភិបាលខេត្តលោកនាយករងរដ្ឋបាលសាលាខេត្តនាព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2024នេះលោកអភិបាលស្រុកក្រកោនិងមន្ត្រីពាក់ព័ន្ធមួយចំនួនទៀតលោកកាត់ស៊ូហ៊ីកូយូស៊ីដានាយកប្រតិបត្តិក្រុមហ៊ុនមីនីបៀជប៉ុនប្រចាំប្រទេសកម្ពុជាបានជម្រាបជូនថាថ្ងៃនេះគឺជាកិត្តិយសដ៏ខ្ពង់ខ្ពស់របស់យើងខ្ញុំដែលបានចូលជួបសម្ដែងការគូសំជាមួយអាយដាមអភិបាលខេត្តរួមជាមួយនឹងស្ថាប័នពាក់ព័ន្ធក្នុងខេត្តហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការយកយល់ទទួលយកដំណើរទស្សនកិច្ចរបស់ក្រុមការងារក្នុងអំឡុងចុងសប្តាហ៍លោកបន្តថាគិតត្រឹមពេលនេះលោកបានធ្វើការនៅក្រុមហ៊ុនមីនីបៀអររយៈពេល40ឆ្នាំមកហើយពោលគឺក្នុងឆ្នាំ1984ក្រោយបញ្ចប់ការសិក្សាជាមួយគ្នានោះលោកក៏បានធ្វើការនៅកម្ពុជាអររយៈពេល10ឆ្នាំបន្ថែមទៀតនៅរោងចក្រផលិតម៉ូទ័រដែលធ្វើប្រតិបត្តិការអាជីវកម្មជាច្រើនរហូតទទួលបានការដំឡើងឋានៈជានាយកប្រតិបត្តិមកដល់បច្ចុប្បន្នលោកនាយកប្រតិបត្តិរូបនេះបន្តថាយើងខ្ញុំទទួលបន្ទុកគ្រប់គ្រងរោងចក្រមីនីបៀបាន10ឆ្នាំហើយចាប់ពីដំណើរការហើយរហូតមកដល់ពេលនេះនឹងបានទទួលបន្ទុកគ្រប់គ្រងពី1ទៅ1ដោយនាំយកអ្នកវិនិយោគជាច្រើនមកកាន់រោងចក្រកម្ពុជាជាក់ស្ដែងដោយថ្ងៃនេះលោកសុំថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានគាំទ្រដល់ក្រុមហ៊ុនរបស់លោកធ្វើឲ្យអាជីវកម្មមានការរីកចម្រើនមកដល់សព្វថ្ងៃដែលគិតមកដល់ពេលនេះមានរយៈពេល13ឆ្នាំហើយប៉ុន្តែក្នុងជំនួបការពីថ្ងៃទី30ខែឧសភាកន្លងទៅរដ្ឋបាលខេត្តពោធិ៍សាត់បានផ្ដល់កិច្ចសហប្រតិបត្តិការល្អដល់ពួកយើងខ្ញុំក្នុងការគាំទ្រយ៉ាងពេញលេញសម្រាប់ការវិនិយោគរោងចក្រទី2ក្នុងស្រុកក្រកោនៃខេត្តពោធិ៍សាត់ដែលមានផ្ទៃដីប្រមាណ50ហិកតាជុំវិញការវិនិយោគលើថាមពលកកើតឡើងវិញ Solar Power Generator ដែលមិនធ្វើឲ្យប៉ះពាល់ដល់បម្រែបម្រួលអាកាសធាតុលោកសង្ឃឹមជឿជាក់ថារដ្ឋបាលខេត្តពោធិ៍សាត់និងគ្រប់ភាគីពាក់ព័ន្ធនឹងបន្តការគាំទ្ររោងចក្រថ្មីរបស់យើងខ្ញុំឲ្យដំណើរការទៅដោយរលូននិងអាចក្លាយទៅជាករណីគំរូមួយក្នុងការទាក់ទាញការវិនិយោគកាន់តែច្រើនឡើងមកកម្ពុជាអាយដាមខុយរីដាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានសម្ដែងនូវការគាំទ្រនិងទទួលស្វាគមន៍យ៉ាងកក់ក្ដៅគ្រប់ជ្រុងជ្រោយចំពោះវឌ្ឍនភាពរបស់ក្រុមហ៊ុនមីនីបៀដែលបានបដាក់ទុនវិនិយោគនៅកម្ពុជានិយាយរួមនិងនិយាយដល់ឡែកនៅតំបន់សេដ្ឋកិច្ចពិសេសក្រកោខេត្តពោធិ៍សាត់គឺជារោងចក្រទី2ហើយដែលក្រុមហ៊ុនត្រៀមនឹងពង្រីកវិសាលភាពក្នុងពេលឆាប់ឆាប់ខាងមុខនេះលោកបានជម្រាបជូនថារាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី7ក្រោមការដឹកនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានតាក់ទាញក្រុមហ៊ុនជាច្រើនមកបណ្ដាក់ទុនវិនិយោគនៅកម្ពុជាដែលក្នុងនោះក៏មានក្រុមហ៊ុនជប៉ុនក្រុមហ៊ុនអាមេរិកក្រុមហ៊ុនចិនក្រុមហ៊ុនថៃជាច្រើនផងដែរនេះដោយសារកត្តាសន្តិភាពនិងមានការរីកចម្រើនពីមួយអាណត្តិទៅមួយអាណត្តិពិសេសការបង្កើនភាពជាដៃគូវិនិយោគប្រកបដោយទំនុកចិត្តនៅកម្ពុជាគួរជម្រាបជូនថាក្រុមហ៊ុនមីនីបៀគឺជាក្រុមហ៊ុនអេឡិចត្រូនិករបស់ជប៉ុនផលិតម៉ូទ័រគ្រប់ប្រភេទដែលយកទៅផ្គត់ផ្គង់ទីផ្សារអន្តរជាតិក្រុមហ៊ុននេះបានបើកដំបូងនៅកម្ពុជាក្នុងឆ្នាំ2011
ក្នុងតម្លៃវិនិយោគចំនួន23លានដុល្លារសហរដ្ឋអាមេរិកគណៈបច្ចុប្បន្នក្រុមហ៊ុននេះបានដំឡើងការវិនិយោគរបស់ខ្លួននៅកម្ពុជាឡើងដល់ជាង600លានដុល្លារសហរដ្ឋអាមេរិកជាមួយគ្នានេះក្រុមហ៊ុននេះនឹងពង្រីកការវិនិយោគរបស់ខ្លួនដោយនឹងចាប់ផ្ដើមបើកការដ្ឋានសាងសង់រោងចក្រទី2របស់ខ្លួននៅអំឡុងខែកញ្ញាឆ្នាំ2024ឆាប់ឆាប់ខាងមុខនេះលើផ្ទៃដីប្រមាណ50ហិកតាដែលមានទុនប្រមាណ550លានដុល្លារសហរដ្ឋអាមេរិកក្នុងតំបន់សេដ្ឋកិច្ចពិសេសក្រកនៃខេត្តពោធិ៍សាត់